លើកនេះបើកឆាកវីដេអូមកគឺញ៉ាំទាខ្វៃប៉េកាំងហើយអ្នកនរគ្នាខ្ញុំឃើញអាគេញ៉ាំហើយគេដាក់អញ្ចឹងណាគឺឃើញថាឆ្ងាញ់ខ្លាំងមែនតើហើយចុះទៅខ្ញុំចង់សាកហើយបងអូនខ្ញុំឃើញខ្ញុំញ៉ាំគឺទាញ៉ាំទាំងអស់គ្នាបដ ாய் និយាយទៅអត់ឲ្យលើសមួយហ្មងណាហើយឃើញខ្ញុំតែងខ្លួនអញ្ចឹងណាគឺមិនមែនជា birthday របស់ខ្ញុំទេអ្នកនរគ្នាទោះជាគេផ្ញើផ្កាមកខ្ញុំក៏ដោយគឺជា birthday របស់អូនហ្វាងនេះតែម៉ាមីនេះគឺធ្វើខ្លួនសាហាវ birthday គេគម្រប់ខួបមួយឆ្នាំទៅកន្លែងហ្នឹងមានអីអ្នកនរគ្នាមាន playground play អីចឹងទៅសប្បាយរបស់គេមួយយ៉ាងអត់ចង់មកញ៉ាំបាយទេគឺចង់នៅលេងនឹងរហូតអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញពីការ make up របស់ខ្ញុំគឺមិនមែនការ make up របស់ខ្ញុំដោយខ្លួនឯងទេគឺគ្នាខ្ញុំគឺគាត់អ្នកផាត់ឲ្យគឺ Gen Z អ្នកនរគ្នាហើយគាត់ថាគាត់ចង់ផាត់មុខឲ្យខ្ញុំអញ្ចឹងណាអញ្ចឹងទៅខ្ញុំឲ្យគាត់ផាត់មុខនៅក្នុងថ្ងៃហ្នឹងថាចាំមើលផាត់ចេញមិនដោយរដងយើងផាត់ខ្លួនឯងវាចេញរូបរាងដូចតែខ្លួនឯងរដងណាអញ្ចឹងខ្ញុំចង់ឲ្យគាត់ជួយផាត់ឲ្យខ្ញុំអញ្ចឹងដូចនៅក្នុងវីដេអូមួយហ្នឹងអញ្ចឹងគឺខ្ញុំប្រើ contour ជាលក្ខណៈ stick ផងប្រើជាម្សៅផងហើយប្រើជា blush ដែលជាលក្ខណៈពណ៌ផ្កាឈូកផងហើយអ្នកនរគ្នា color ភ្នែកដែលខ្ញុំយកមកប្រើហ្នឹងគឺជា Juicy លេខ05 Juicy មួយហ្នឹងគឺជាលក្ខណៈ limited edition ណាអឺធ្វើការបោះបោះជាលក្ខណៈ layer រៀងស្ដើងស្ដើងបន្ទាប់មកដល់ពណ៌រៀងក្រាស់ហើយថ្ងៃហ្នឹងគឺខ្ញុំអត់គូ eyeliner ឯណាអ្នកគ្នាគឺគាត់វាយស្រមោលពណ៌ខ្មៅនៅក្នុង palette ហ្នឹងហ្មងគូខាងក្រោមភ្នែកហ្នឹងក៏ប្រើ palette មួយហ្នឹងដែរនិយាយទៅអ្នកនរគ្នាមក palette ហ្នឹងគឺអ្នកនរគ្នាអាចប្រើបានពេញមួយផ្ទៃមុខហ្មងហើយបើ palette របស់ Juicy ហ្នឹងគឺខ្ញុំឲ្យមេដៃរឿងថាពណ៌គេចេញមកដិតៗច្បាស់ច្បាស់យកមកគូ eyeliner គឺដូច eyeliner ចឹងអ្នកនរគ្នាអញ្ចឹងនៅក្នុង palette ហ្នឹងមានតាំងពីពណ៌រៀងសហើយនិងផ្លេកផ្លេកហើយនិងពណ៌រៀងកម្ៅដើម្បីធ្វើជា eye bag eyeliner ហើយចំពោះចិញ្ចើមវិញគឺខ្ញុំប្រើ Juicy ដែរគឺពណ៌លេខ03ពីរអ្នកនរគ្នាមួយគឺជាលក្ខណៈគូសមួយទៀតគឺសិតបានតមកពុតរោមភ្នែកខ្ញុំប្រើប្រដាប់ពុតរោមភ្នែករបស់ Judy Doll អ្នកនរគ្នាតមកធ្វើការបិទរោមភ្នែកគឺជាការស្រេចហើយតែភ្លេច contour ថ្គាមហើយមួយទៀតគឺភ្លេច វាយ color ថ្ពណ៌ចឹងនៅក្នុង palette មួយហ្នឹងវារៀងមានពណ៌បែបផ្កាឈូកដែរចឹងខ្ញុំបន្ថែមពណ៌ផ្កាឈូកហ្នឹងរៀងពឿងៗតិចតិចណាបន្ទាប់មកប្រើ Juicy ជា limitation គុជខ្យងមិញដែរណាអ្នកនរគ្នាគ្រាន់តែមានពណ៌ផ្កាឈូកហើយនិងពណ៌ប្រាក់ដើម្បីធ្វើជា highlight highlight ហ្នឹងយកមកធ្វើវាយស្រមោលតិចតិចទៅនៅពេលដែលយើងងាកទៅងាកមកគឺវាឃើញឆ្វាច់ឆ្វាយណាតិចតួចតិចតួចទេអ្នកនរគ្នាក៏ប៉ុន្តែគឺឃើញស្អាតសាហាវហ្មងខ្ញុំស្រឡាញ់ការ make up ហ្នឹងខ្លាំងខ្លាំងហ្មងមាត់វិញក៏ខ្ញុំប្រើក្រែមលាបមាត់ជាលក្ខណៈ2 3មុខដែរដំបូងគេគឺ401នេះបន្ទាប់មករៀងថាអូយស្ទើក្រហមអញ្ចឹងថែមក្រហមពីខាងក្នុងមកតង់ទៀតបន្ទាប់មកគឺថែម lip gloss អញ្ចឹងការ make up របស់យើងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងមានអ្នកនរគ្នាការ make up មួយហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងខ្លាំងហ្មងផាត់មកឡើងតិចតិចឯងក៏មិនតែឃើញស្អាតអាចុះអ្នកនរគ្នាគិតថាឲ្យបន្ទុកម៉ានដែរឲ្យម៉ានលើម៉ានអញ្ចឹងវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណ bye bye.